សួស្តីបងប្អូនទាំងអស់គ្នាងារមកមើលទេសភាពផ្សារដុំបាទបងប្អូនឃើញអ្នកលក់បន្លែច្រើននេះនេះនេះលក់ផ្លែឈើលក់ពេញប៉ុស្អីហ្នឹងតើយើងធ្វើដំណើរទៅទាំងអស់គ្នាអ្ហ៎ៗៗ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 
ម៉ាក់ពេជ្រ